បាទអនុញ្ញាតចែករំលែកជូនពុកម៉ែបងប្អូនបាទហើយគណៈពេលនេះខ្ញុំសូមធ្វើវីដេអូចែករំលែកជូនអំពីការរៀបចំពងកដោបផ្ញើជូនពុកម៉ែបងប្អូនទូទាំង25ខេត្តក្រុងបាទហើយនេះគឺបងពុកម៉ែបងប្អូនណាក៏មកម្នាក់កន្លះគីឡូកន្លះគីឡូហើយផ្ញើគ្រប់ខេត្តពុកម៉ែបងប្អូននេះទៅដល់ខាងណាបាទស្វាយបទីមានជ័យដល់មានជ័យណានេះកំពុងស្ពឺបាទអញ្ចឹងបងមកគាត់កំងទៅច្រើនដោយសារគាត់បានតាមដានកសិដ្ឋាន400ហើយហើយកសិដ្ឋាន400ពេលដែលគាត់ទិញគឺទិញមួយខាំយើងថែមស្មៅ100កង់នេះរៀបចំស្មៅរាប់ពាន់កង់ក្នុងនេះប្រហែលជា2000 3000កង់បាទដើម្បីដាក់ផ្ញើជូនគាត់ថែមហើយនេះគឺការវិច្ឆ័យរបស់បងប្អូនគាត់មករៀនផ្ទាល់នៅទីនេះហើយគាត់រៀនសត្វតែ2មុខបាទព្រោះគាត់ចាប់អាជីពហ្នឹងហើយនៅក្មេងៗមែនបាទគាត់បានដាក់គោលដៅហើយថានឹងធ្វើវាឲ្យប្រសើរឡើងហើយដូចបងបាទហើយគាត់បានមកបរិញ្ញសមត្ថភាពថែមដើម្បីទៅធ្វើនៅកន្លែងគាត់ឲ្យបានប្រសើរជាងមុនបាទហើយទៅមុខទៅគាត់នឹងបរិយាទៅតាមស្ថានភាពទៅតាមលទ្ធភាពហើយគាត់បានផ្ទេរចំណេះជំនាញហ្នឹងទៅដល់បាទបងប្អូនកូនក្មួយគាត់ឬក៏អ្នកជំនាញគាត់បន្ថែមបាទអញ្ចឹងនេះគឺយើងរៀបចំចេញទៅថ្ងៃហ្នឹងហើយឲ្យពុកម៉ែបងប្អូនបានកំងពងបាទហើយមិញក៏គឺកំងបន្តបន្តទៀតហើយរៀបចំពេចចប់ឥឡូវគឺផ្ញើទៅថ្ងៃហ្នឹងហើយពុកម៉ែបងប្អូនណាបាទហើយជូនពរពុកម៉ែបងប្អូនមានសុខភាពល្អសុខភាពគ្រប់ទីកន្លែងនេះនៅសល់ទៀតទៀតដោយសារអស់កាតូតហ្នឹងអញ្ចឹងយើងរៀបចំពេចចប់ឲ្យហើយតែម្ដងបាទនេះទីតាំងផ្ទាល់បងកាសាន400នេះបាទផ្លាករបស់កាសាន400តាន់លើកផ្លាស់ឲ្យអស់កំពុងជាងគាត់ផ្សារតម្រងបាទហើយនេះគឺជាសកម្មភាពរៀនតអនុវត្តផ្ទាល់ទៅវិញចេះឲ្យចាំហើយដោយសារគាត់បានធ្វើហើយគាត់នឹងយកស្មៅទៅឲ្យកដោបយកស្មៅនឹងទៅឲ្យកញ្ញនីមន់ព្រោះនៅមកទីនេះគឺធ្វើចែកគ្នារៀនទ្រឹស្ដីឲ្យត្រូវតែធ្វើបាទដើម្បីឲ្យចាំណាអរគុណបងប្អូនបងប្អូនអត់តន់អ្នកអត់តន់បានរាប់អានខ្ញុំសូមជួយចុច like ហើយនិង follow ដើម្បីទទួលបានវីដេអូថ្មីៗរបស់ខ្ញុំបន្តទៀតអរគុណ